มื่อสเปอร์ปีศาสนาขนมไปพบโลกแตงมูลไปยืนศึกษาศาสนาต่างอ๋อมันต่างอ๋อที่รอบมองให้ศาสนาศาสนาทมทมขนมไปพบโลกคืออัตมีนเต้จิตดำนังละอ๋อจิตกอสเปลจิตกูดนิวส์คืออัตมีนเต้មានតែសេចក្តីជំនឿរបស់ពួកគ្រីស្ទានជាទៅលើព្រះគម្ពីរជាដំណឹងល្អព្រះអង្គយាងមកដើម្បីនាំដំណឹងល្អដល់មនុស្សសាសនាគឺមនុស្សជាអ្នកបង្កើតទៅរកព្រះប៉ុន្តែព្រះអង្គយាងមកពីឋានសួគ៌មករកមនុស្សនៅលើលោកីយ៍មនុស្សបាត់បង់ដូច្នេះវាផ្ទុយគ្នាផ្ទុយគ្នាស្រឡះមនុស្សខំប្រឹងធ្វើការល្អប្រព្រឹត្តការល្អខំធ្វើបុណ្យធ្វើទានគោរពប្រណិប័តតាមសាសនាដើម្បីឲ្យបានបុណ្យបានទៅឋានសួគ៌ហើយសាសនាធំធំក្នុងពិភពលោកនេះបងប្អូនដឹងហើយមិនបាច់និយាយទេនាំបើថាយើងប៉ះពាល់វិប្រហាប្រមាថសាសនាអីគេគឺមនុស្សជាអ្នកបង្កើតជា tradition ជាប្រពៃណីរបស់មនុស្សសាសនានៅអាហ្វ្រិកក៏មានច្រើនសាសនានៅមេសូផតាមៀនេះមេសូប្រទេសកានីនៅនោះអាមេរិកានេះក៏មាននៅអីចឹងទៅសាសនាអ៊ីស្លាមសាសនាប៊ូឌីសឹម The path to Nirvana ផ្លូវឲ្យបានទៅឯឋាននិព្វាន Hinduism ប្រមាញ់សាសនា experiment in the sacred នេះគឺបុណ្យបុណ្យសាសនាហើយនៅចិននោះក៏គេមានសាសនារបស់គេជាច្រើនទៀតចិនសាសនាឯខ្លះចិន Confucianism Taoism ចូលដល់ពុទ្ធសាសនាលាយជាមួយចឹងទៅខាងជប៉ុននោះក៏មាន tradition របស់គេច្រើនជំនឿដូច្នេះគាត់ត្រឡប់មកវិញថានៅក្នុងពិភពលោកទាំងមូលនេះអត់មានទេដំណឹងល្អនៅក្នុងចំណោមពួកសាសនាផ្សេងផ្សេងដូច្នេះឥឡូវយើងអត់គិតរឿងគេទេយើងគិតរឿងយើងតើអ្វីទៅជាដំណឹងល្អដំណឹងល្អដូចបានមើលនៅក្នុងនេះហើយធ្វើធំតិចមើលប៉ុន្តែគឺ original word នឹងឯងហានថានេះនេះហើយនេះជា original word នេះហើយភាសាក្រិកហ្នឹង part of speech ជា noun ជា neutral translation ហ្នឹង EULGLEO part of speech yeah, short definition មានន័យថា the good news មានន័យថានិយមន័យឲ្យន័យហ្នឹងគឺមានន័យថាដំណឹងល្អនិយមន័យ definition នេះគឺ the good news from the coming of Messiah គឺដំណឹងល្អបានមកតាមព្រះមេស៊ីគឺព្រះយេស៊ូព្រះអង្គយាងមកចាប់កណាតព្រះអង្គបង្រៀនព្រះអង្គចាប់កណាតនឹងស្ត្រីព្រហ្មចារីព្រះអង្គអត់មានបាបសោះព្រះអង្គបង្រៀនព្រះអង្គធ្វើការពុទ្ធិអស្ចារ្យព្រះអង្គសឹកគត់តែព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញដូច្នេះពាក្យដែលយើងរៀននេះគឺតាម Strong's Greek Bible Dictionary នឹង
ด้บบแปรปีอังเล่กิมินเขาเขาเนี้ยโดยจีกุมนายบอกปลาย NASB Good News บอกปลายจะ Good News จัดสบายดองก็สเปลปีดองเฮ้มีนปีจราจรที่ได้แตะต้องนั่งมาคันนะยืมมือขอของปีเป็นเยียปีตำแหน่งละอโอเคแล้วยืมจับตาโจไปเรียนยืมแล้วจะบอกปลายปีสุดท้ายแต่กินลุกได้จิตมาเรียนได้แต่เมื่อสลากปีละใบละใบโดยดาลัสซิมเนรี What is the gospel ตาไว้จิตดำดังละอ้อได้ใช้คำหนึ่งอ่านบอกปลายหายสดับบานสดับบานยิงจำกายตามกร้อยคำปรังสดับเอาไว้จิตดำดังละอ้อมีสภิพจบโบกจบบอลได้แตะตรงទៅលើទាំងមេតការរឿងនឹងការបង្ហាញអំពីប្រគុណនៃដំណឹងល្អរបស់ព្រះអង្គម្ចាស់អ្នកខ្លះពុំបានបង្ហាញឲ្យពេញពិតសត្វពីពេញពិតសត្វហើយអ្នកខ្លះទៀតក៏ពុំយកចិត្តទុកដាក់ក្នុងការបង្ហាញដែរប៉ុន្តែពីព្រោះព្រះគុណដ៏ថ្លៃថ្លារបស់ព្រះអង្គម្ចាស់ទ្រង់តែងតែប្រទាននៅពន្លឺនិងសេចក្តីជំនឿធ្វើឲ្យយើងឃើញនៅសេចក្តីរំភើបសម្បើមជាសាក្សីរបស់ទ្រង់ដូច្នេះការដែលយើងបកប្រែមេរៀនវាពិបាកស្ដាប់បន្តិចពេលខ្លះបើយើងខំប្រឹងឲ្យបានយល់ន័យមេរៀនទី1ចង់ត្រឡប់មកនេះដំបូងអើយសក្តិផ្ដាមនេះទីសិនគឺថាមនុស្សភាគច្រើនគ្រីស្ទានភាគច្រើនអត់យល់អត់យល់អ្វីជាដំណឹងល្អហើយអត់យល់ហើយច្បោកច្បល់ហើយគ្មានបណ្ណាបង្រៀនបញ្ញាអធិប្បាយឲ្យយល់ច្បាស់អ្វីតែជាដំណឹងល្អនេះជាមូលដ្ឋានដ៏ចម្បងជាគ្រឹះដ៏មាំមួននៅក្នុងជំនឿរបស់យើងបើយើងជឿអត់ដឹងច្បាស់ទេมันពិតប្រកបទេថ្ងៃមួយនឹងបាត់ថ្ងៃមួយនឹងអត់បានទៅនៅជាមួយនឹងព្រះនិយាយឲ្យខ្លីចឹងចំណុចទី1ជឿខុសក្នុងការបង្ហាញអំពីដំណឹងល្អអ្នកខ្លះជឿខុសនឹងស្អីដំណឹងល្អនឹងការបង្ហាញដំណឹងល្អនោះក៏បង្ហាញមិនច្បាស់មិនពិតប្រកបទៀតហើយចំណុចកការជឿខុសអំពីដំណឹងល្អវាធំជាងគេគឺកង្វល់អំពីបាបលើសគេពុំមានដំណឹងល្អអ្វីទេសម្រាប់ជនណាដែលគ្មានអារម្មណ៍ត្រូវការដំណឹងល្អនោះទេចឹងបានន័យថាបើគេអត់ចង់បានដំណឹងល្អបើគេអត់ជឿដំណឹងល្អវាអត់មានប្រយោជន៍អីហើយក៏អត់មានដំណឹងល្អសម្រាប់អ្នកដែលអត់ជឿអ្នកដែលបាត់បង់នោះដែរវាអត់មានប្រយោជន៍អីទេដំណឹងល្អចំពោះគេហើយក៏រិតតែគ្មានអារម្មណ៍ត្រូវការត្រូវដឹងទទួលស្គាល់នៅអំពើបាបទេគឺមានន័យថាគេអត់ចង់ដឹងអំពីដំណឹងល្អទេអត់មានប្រយោជន៍អីដល់គេទេហើយគេអត់ទទួលស្គាល់ថាមានអំពើបាបទៀតដូច្នេះអត់មានអំពើបាបគេអត់ត្រូវការដំណឹងល្អគេអត់ចាប់អារម្មណ៍គេអត់ត្រូវការទេតែគាត់បើកវុកញ្ចក់ដូចជាកំពីបានបង្រៀនអញ្ចឹងថាបើអ្នកជាគេអត់ត្រូវការគ្រូពេទ្យទេនោះស្រាតែអ្នកដែលមានជំងឺអ្នកឈឺបានត្រូវការគ្រូពេទ្យតើតើអ្នកមានបាបបានរកព្រះយេស៊ូវដូច្នេះត្រូវយល់ថាដំណឹងល្អរបស់ព្រះមិនមែនជាដំណឹងល្អសម្រាប់ពួកបាត់បង់ទេ
ปุ่นเนี่ยได้คือมันชื่อปุ่นเนี่ยบัดบ้องปุ่นเนี่ยวงเวงปุ่นโลกไก่ปุ่นมันชื่อเปรียคืออัตรากาดำนองละอ้อเทปประกาศให้บาปชีโรคสัญญาและอาจปรับเอาดังมุนดอจนนุในมูลฐานอำเภออำเภอบาปโดยฉะนั้นมูลฐานทมพอนุคืออำเภอบาปบะเกเมียนบาภายคืออัตรากาจังดังอำเภอดำนองละอ้อเทដូច្នេះដំណឹងល្អបង្ហាញអាចឲ្យឃើញនៅភាពខ្វះខាតនៅអំណរឬសន្តិភាពឬការត្រូវការឲ្យមានជំនួយក្នុងការដោះស្រាយបញ្ហាប៉ុន្តែរោគសញ្ញាទាំងនោះអំពីអំពើបាបបានបណ្ដាលឲ្យឃ្លាតចេញឆ្ងាយពីព្រះគឺមានន័យថាបើគេអត់ត្រូវការដំណឹងល្អគេក៏អត់ត្រូវការអំណរគេក៏អត់ត្រូវការសន្តិភាពគេក៏អត់ត្រូវការជំនួយដោះស្រាយនៅក្នុងបញ្ហាជីវិតរបស់គេទេពីព្រោះដោយសាររោគសញ្ញានៃអំពើបាបនេះឯងបាបនេះឯងបានឃ្លាតបាននាំឲ្យគេឃ្លាតចេញឆ្ងាយពីព្រះដូច្នេះគ្រប់គ្នាត្រូវការនៅសេចក្តី